ស្រីប្រុសបងស្រីអាយុប្រហែលអីមានយកថតគាត់មកអីចាអត់បានយកមកតែបលីទុកនៅកន្លែងបលីហើយអូបងដាក់ពាក្យបដិងហើយអញ្ចឹងបាត់យូរថ្ងៃហើយអញ្ចឹងចាសមិញម៉ោង6បាត់ម្សិលមិញណោះចាកូនស្រីឈ្មោះអីឈ្មោះនាងចន្ទថានាងចន្ទថាណាចាចាអាយុប្រហែលអីកូនស្រីហ្នឹង33អើអាយុច្រើនហើយនឹងកូនចាកូនបងចាអាយុ33ឆ្នាំចាចាគាត់មានបញ្ហាអីបងគាត់ខាំងផ្លូវចិត្តទេអូគាត់មានបញ្ហាខ្សោយចិត្តដែរចាចាថាទុកបែបម៉េចបងស្គាល់ឈ្មោះខ្លួនឯងស្គាល់អីដែរអត់ទេកូនមងឯងចានិយាយទៅគាត់មងឯងថាអត់មាននិយាយជាមួយអ្នកណាទាំងអស់ហើយមាននិយាយតែខ្ញុំមួយនិយាយជាមួយម្ដាយទឹកនោះចឹងចាតែដល់តែយើងទឹកបាត់ទៅគាត់និយាយណាអញអីគាត់ហើយខ្ញុំទៅណាគាត់ចេះទីតាមយើងចឹងអូហើយតែអត់មានខ្ញុំចឹងគាត់ដើរទៅយើងចេះណាចឹងខ្លាចគេគ្រប់គ្នាអត់ហ៊ាននិយាយជាមួយទេហ៊ាននិយាយជាមួយតែម្ដាយខែពីហ្នឹងអត់ហ៊ាននិយាយហោទេយូរនៅបងកូនចាវាចូលផ្លូវចិត្តរឿងអត់មានហ៊ាននិយាយអ្នកណានឹងចូល2ឆ្នាំដោយសារអីបងពីដំបូងការដំបូងហ្នឹងគាត់មានគូចំណងចាប់ពាក្យគាត់ហើយគេបាក់កម្មវិធីការអូហើយទី1ទី2ទៀតគាត់ធ្លាប់នៅគេចាប់លោកតែងតាន់បានអូមុនពេលការឬក្រោយមុនពេលភ្ជាប់ពាក្យឬក្រោយភ្ជាប់ពាក្យហើយដល់ត្រូវគេចាប់ពេលការមុនពេលភ្ជាប់ពាក្យចាចង់និយាយថាគាត់មានគូចំណងលើកទី1គឺគេសុំផ្ដាច់ចាសុំផ្ដាច់ហើយក្រោយមកត្រូវបានមានគេគម្រាមចាប់បង្ខំចាគាត់មួយទឹកទៅគេចាប់នៅក្រុមស្មានទឹកហ្នឹងតែអត់បានសម្រេចទេតែបើតន់យកគេសែកទៅមកជួយតន់ហើយអញ្ចឹងគាត់កាំងហ្មងគាត់អត់មានយាយអីហ្មងតាំងពីនឹងមកបាត់ពីនឹងចាវិញស្មារតីអញ្ចឹងហ្មងគាត់ទៅខ្លាចហ្នឹងបងចាខ្លាចអត់ហ៊ានទៅណាហ្មងហើយបើទៅណាទៅមួយខ្ញុំអឺហើយព្រោះឯកើតកាលនោះគាត់អាយុប៉ុន្មានបងកាលនោះគាត់នៅក្មេងឯងអាយុប្រហែលបើគាត់កូនរ៉ាហ្នឹងកាលអាយុគាត់ហ្នឹងចូល17ឆ្នាំកាលគេចាប់គាត់ហ្នឹងគាត់អាយុ17ឆ្នាំចាហើយពេលគាត់ជាប់ពាក្យហ្នឹងអាយុប៉ុន្មានចាប់ពាក្យហ្នឹងចូល20ជាងហើយអញ្ចឹងបានន័យថាគេមុនអូគេចាប់បខំហើយបានមានគូតដឹងចាគូតដឹងហ្នឹងថៃបានគេផ្ដាច់ពាក្យបងអឺចាគូតដឹងហ្នឹងខាងគេហ្នឹងជនជាតិវៀតណាមគេធ្វើកណ្ដាប្រទាលពីអត់កើតហើយខាងខ្ញុំខាងស្រីធ្វើច្បាប់ការបានអូអញ្ចឹងហើយខាងខ្ញុំអត់ព្រមបើអត់ធ្វើពេញច្បាប់ការទៅខ្ញុំអត់ហ៊ានបថយកូនឲ្យគេអញ្ចឹងផ្ដាច់អញ្ចឹងមិនដោះស្រាយក៏បញ្ហាគាត់អត់ស្រឡាញ់គ្នាឬគេធ្វើបាបអីគឺដោយសារតែគេអត់មានឯកសារគ្រប់គ្រាន់ដើម្បីចុះសម្បត្តិពីពីរៀបការមួយយើងអញ្ចឹងបងក៏ផ្ដាច់ពាក្យទៅតែនិយាយទៅខាងប្រុសផ្ដាច់មុនហើយគាត់តាមថាគេអត់ព្រមចាយលុយច្បាប់គេថាបងលុយទៅគេធ្វើឲ្យតែគេអត់ចាយលុយគេអត់រវល់គេអត់រវល់យើងគេតែគាត់ស្រឡាញ់គ្នាអត់ពីអ្នកហ្នឹងអត់ធ្លាប់ស្រឡាញ់គ្នាចាស់ទុំចូលសួរនាំឲ្យទេចាចាដល់ពេលគាត់មកជួបចុះពេលដែលផ្ដាច់ពាក្យហ្នឹងគាត់មានថាមិនក៏បានផ្ដាច់ពាក្យឬក៏មិនអីមិនឯងកូនបងគាត់ចេះតែលើកឈ្មោះមួយដែលចាប់ពាក្យមួយគាត់លោតគាត់និយាយណាអញ្ចឹងគាត់នៅស្រឡាញ់គេដែរអញ្ចឹងចាចាចាប់ពាក្យបានប៉ុន្មានខែបានផ្ដាច់ពាក្យបងចាប់ពាក្យចូល3ខែកន្លះ3ខែកន្លះតែគាត់ទាំងពីរនាក់ហ្នឹងមានបានដែរតំណងរបៀបថាសាងអនុស្សាវរីយ៍ជាមួយគ្នាអីហ៎កូនទាំងពីរហ្នឹងវាអត់ធ្លាប់ទេដូចទៅណាទៅមួយយើងមានអញ្ចឹងពីពេលផ្ដាច់ពាក្យមកចាប់ផ្ដើមសង្កត់ស្ងាត់ចាចាប់ផ្ដើមលែងស្ដីនិយាយហើយនិយាយទៅវាច្រើនបញ្ហាកូននឹងច្រើនហើយដល់ឲ្យតបទៅប្ដីខ្ញុំស្លាប់ហើយកូនផងខ្ញុំស្លាប់និយាយស្លាប់ហើយឆាច់តែទៀតជន់គេ5 6មែនរឿងមិនមុខហ្នឹងណាអញ្ចឹងបានគាត់លេងໃຫយហ្មងគាត់ទៅលីលើអញ្ចឹងហ្មងម្លងម្លងគ្នាចាជន់ជន់រឿងហ្នឹងក្នុងមួយឆ្នាំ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 ជន់គ្នាអូសុខស្មារតីគ្នាទទួលយកអត់បានវាផ្ទួនផ្ទួនរឿងចេះតតតគ្នាណាហ្មងហើយបើបង្កើតគាត់នឹងគ្រូថ្នាក់ក្លាចរហើយគេមានសំរៀលហើយហើយឪពុកវះទៅស្លាប់ហើយម្ដាយខ្ញុំឆ្លាក់ទៀតជន់ជន់គ្នារាល់ឆ្នាំអូយឆាច់តែទៀតហើយដល់គេចាប់លោបហើយវាចិត្តតែប្រមូលរឿងមកចូលគ្នាគ្រប់ៗៗៗរឿងចាប់ពាក្យនឹងប៉ាទៀតអញ្ចឹងបានកូនខ្ញុំកូនម៉ាអ្នកបង
ខ្ញុំមាន3នាក់ឯងកូនស្រីនឹងទី1ទី2ស្លាប់នឹងខ្ញុំនិយាយហើយនៅនឹងកូនបើមួយប្រហែលខ្ញុំស្លាប់ហើយលើនៅតែមាននឹងទៅណាមកណាណាអូចុះតើគាត់ថៃបងគាត់ទៅណាម្សិលមិញនឹងបានវិញបានសិមមិញចាខ្ញុំទៅយកម្ហូបហើយខ្ញុំថាកូនអញនៅហ្នឹងបាយទៅបាយទិញម្ហូបបាយទិញទឹកសតកាលមកមកឲ្យសាមខ្ញុំមកនឹងឃើញគាត់ចាញ់ពីទៅបាត់ហើយចាញ់ពីផ្ទះអូគាត់នៅផ្ទះចាំយើងយកបាយយកអីឲ្យញ៉ាំទេចាំឲ្យយើងមកដល់គាត់ទៅបាត់ហើយអត់ហើយចាំមានបាត់កៅអៅបាត់អីហ៎កៅអៅអត់គាត់ចាញ់តែខ្លួនតែអៅដៃខ្លីតែកន្លងមកគាត់អត់មានធ្លាប់ដើរទៅណាមែនទេបងនិយាយអត់ធ្លាប់នៅក្នុងផ្ទះតែសុកសុកតែចាញ់ដើរបាត់ដូចអត់ទំនឹងចាអត់មានត្រូវទៅណាផងដល់មែនទេបងចានិយាយទៅតាមថាយើងមកពេញហ្នឹងប្រហែលថ្ងៃហ្នឹងគាត់ដើរទៅខ្ញុំអញ្ចឹងគាត់ខៃទៅចៅគាត់អូបងយកគាត់មកពេញហ៎ចាតែសមិញហ្នឹងសាច់សក់ហ្នឹងគេខត់គាត់បានគេចាក់គាត់បានហើយគេអត់រៀនខត់គាត់ឃើញគាត់ស្រីហ៎ហើយគេជូនទៅប៉ោស្វាយលំហើយតលីគាត់ហើយផឹកមិញហ្នឹងមក6ខ្ញុំទៅយកអ៊ំនឹងថាមានស្រីមួយទៅញ៉ៃម្នាយអីម្នាយនោះសាច់សក់គេហូបចាក់ហ្នឹងគេខត់ហើយបងអត់មានរូបចាហើយគេចាប់បានហើយគេបញ្ជូនឲ្យតលីនៅប៉ោស្វាយលំហើយដល់ខ្ញុំមកជួបតលីទៅតលីថាអញ្ចឹងឲ្យលុយមកឲ្យលុយគាត់ទៅគាត់ជូនទៅប៉ោថ្មៅហើយគាត់និយាយអញ្ចឹងដល់ទៅថ្មៅឲ្យលុយអីគេដឹងអីបលីឲ្យថាឲ្យពីណាគេឲ្យលុយគាត់ទាបលីទាឲ្យខ្ញុំឲ្យលុយចាក់សាំងឲ្យលុយថ្លៃថ្លៃលុយចាក់សាំងជូនយើងថាគាត់ជូនកូនយើងទៅដល់ប៉ោនៅសាក់អូបានថាឲ្យសាំងពីស្វាឡុងមកខាងនេះហើយបងមីងឲ្យគេគេថាគេឃើញឈប់បងគេឃើញកូនបងហើយយកតដាក់នៅខាងប៉ោស្វាយអាលុំចាក្នុងថ្ងៃណាមិនសិនមិញហ្នឹងហ៎មក6ហ្នឹងហ្មងហើយប៉ោបលីខ្ញុំកូនខ្ញុំក្នុងប៉ោក៏បលីហ្នឹងទាំងអស់អូខេធូអូខេប៉ាបែបញ្ញាតតងទៅសង្កាត់ស្វាយលុំក្រុងតខ្មៅតិចមើលមិនសិនមិញត្រូវទៅងាកមក6ហ៎មក6ចាញ់តែ6ល្ងាចមិនសិនមិញហ៎ងាកចាបងលឺតំណឹងមកថាឃើញហើយលឺអ្នកជួយដាក់មីក្រូចប់ខ្ញុំបងដាក់មីក្រូឡើងលឺអ្នកភូមិហ្នឹងគេនិយាយថាមានម្នាក់ស្រីដើរនិយាយម្នាយនេះម្នាយហ្នឹងហើយសិនសុខក្នុងចាក់ហ្នឹងគេខត់ខត់តែគាត់ហ៊ានទប់គាត់ស្រីចាចាំគេទេឲ្យបលីស្វាយលំនឹងខ្ញុំមកយកចាហើយអញ្ចឹងក៏សមត្ថកិច្ចខ្ញុំក៏ទៅខ្ញុំទៅដល់ប៉ោះនឹងហ្មងហើយទៅដល់ប៉ោះសមត្ថកិច្ចសង្កាត់ស្វាយលំនឹងគេឆ្លើយប្រាប់បងថាគេថាគេជូនទៅប៉ោះនៅថាខ្មៅតែមានតួមនុស្សស្រីមកមែនមានរូបថតអីគាត់ថតកូនយើងអញ្ចឹងដល់ពេលអូនមានរូបថតឲ្យបងឯងមើលបងឯងមើលទៅឃើញកូននឹងកូនបងហ្មងហ៎ចាកូនខ្ញុំនឹងហ្មងបលីមានរូបថតទាំងអស់អញ្ចឹងណោះទៅទៅដល់ថាខ្មៅហើយចុះដល់ពេលហើយគាត់ថាគាត់អត់បានទុកនៅសង្កាត់ទេស្វាយលំនឹងទេគាត់បញ្ជូនមកខាងក្រុងតាខ្មៅហើយចាចាតែស្វាយលំតាខ្មៅហើយចុះបងបានទៅដល់ក្រុងអធិការក្រុងតាខ្មៅនឹងនៅបលីនឹងជូនខ្ញុំទៅទៀតបលីនឹងជូនទៅចាហើយគាត់សួរថាអត់ឃើញផងទៅនិយាយចឹងវិញហើយដល់ស្អីគាត់និយាយពីណាខាងណាវិញថាអត់ឃើញខាងដែលបលីថត់ខាងកូនយុទ្ធភូមិទី1នោះស្វាយលំបោះស្វាយលំអាគាត់ថាឃើញឃើញហើយថាអត់ឃើញវិញគាត់ថាគាត់ឃើញហើយគាត់ខាងហើយហើយដល់ចិត្តភ្លឺហើយគាត់បញ្ជូនទៅប៉ោតាខ្មៅចាយកមកតែខ្មៅចាំខ្ញុំបាត់មកតែខ្មៅហ្នឹងគឺអត់មានកូនហ្នឹងទៅដល់ខាងក្រុងអធិការក្រុងតាខ្មៅគេថាអត់ឃើញទេចាចុះមិនអ្នកចុះអ្នកណាអ្នកជូនកូនយើងដាក់ក្រុងតាខ្មៅម្នាក់ប៉ូលីសដែរមេថតរូបកូនយើងហ្នឹងគាត់ប៉ូលីសស្វាយលំខាងសមត្ថកិច្ចប៉ោះស្វាយលំហ្នឹងអ្នកប្រាប់ហើយអ្នកថាយកទៅដាក់នៅតាខ្មៅគាត់ហ្នឹងដែរដល់ប៉ូលីសហ្នឹងដែរប៉ូលីសហ្នឹងដែរចាតែដល់តាខ្មៅអត់ឃើញកូនយើងថាអត់ឃើញវិញចាហើយគាត់ថាខ្ញុំប្រឡែងទៅនៅសួនច្បារគាត់និយាយចឹងពេកហើយគាត់និយាយខ្ញុំអត់យល់ម្ដងប្រឡែងនៅសួនច្បារហ្មងគាត់ចង់និយាយថាគាត់យកទៅដាក់នៅអធិការក្រុងតាខ្មៅហើយខាងសមត្ថកិច្ចនៅក្រុងតាខ្មៅយកទៅប្រឡែងសួនច្បារមកតាលេវិញចាខ្ញុំជំរាបសួរថាគាត់ខ្ញុំនៅស្រុកហ្នឹងគេថាសិនស្រុកហ្នឹងគេខត់កូនខ្ញុំហើយយល់ឡើងកូនទេគេតែឲ្យប៉លីនៅឥឡូវខ្ញុំយល់ហើយកន្លែងហ្នឹងយើងនិយាយមកកាក់ធំសមត្ថកិច្ចប៉ោះតាខ្មៅហ្នឹងចាសំខាន់គឺគាត់បានបង្ហាញរូបថតកូនយើងប៉ັດជំនាញកូនយើងទៅដល់កន្លែងគាត់មែនអត់មានទេណាស្រុកហើយអត់មានតែនៅស្វាយលំមានគេហៅកូនយើង
នៅ post ស្វាយលំនឹងមានថតមានទាំងរូបថតបានយើងជឿថាកូនយើងពិតជាត្រូវបានគេនាំយកមកដាក់ post ស្វាយលំនឹងមែនចាតែសមត្ថកិច្ចអត់បានខាត់នៅនឹងទេស្វាយលំនេះគឺដឹកបញ្ជូនដឹកបញ្ជូនមកតែខ្មៅតែដល់តែខ្មៅអត់ឃើញគាត់ឆ្លើយថាគាត់ប្រឡែងទៅមកតលេតែខ្មៅវិញចាហើយគាត់ឯអ្នកជូនយើងទៅនឹងយកមកជូនទៅវាអាចនឹងចែកដូចរដូវអញ្ចឹងយកតដាក់នៅប៉ោះហើយគាត់នៅប៉ោះអញ្ចឹងគាត់ចេះតដាដាដាអញ្ចឹងណាមកក្រុមតខ្មៅពួកឯងបាត់នៅខាងក្រុមតខ្មៅនេះប្រលេងនិយាយខ្លួនគាត់គាត់បញ្ជូនទៅហ្មងបញ្ជូនកូននឹងទៅមិនមែនគាត់ដាខ្លួនឯងទេគាត់អ្នកដឹកយកតដាក់នៅអន្តការក្រុងចាចាដល់ពេលយើងទៅដល់ខាងអន្តការក្រុងទៅខាងសួនច្បារនេះពេលណាអ្នកបញ្ជូនយកតដាក់សួនច្បារនឹងដល់ចាប់ចំក្រោយនឹងបានគាត់និយាយអញ្ចឹងអ្នកដប់យកទៅនឹងគាត់ឆ្លើយអញ្ចឹងប៉លីសប៉លីសឆ្លើយឃើញក៏ខ្លួនគាត់ឆ្លើយយកតដាក់ណាក៏ខ្លួនគាត់យកតដាក់មាត់ទន្លេក៏ខ្លួនគាត់ចាខ្លួនគាត់ទាំងអស់អាមិនចេះចុះសមត្ថកិច្ចផ្សេងផ្សេងនៅក្រុងតខ្មៅគាត់មានថាបានឃើញកូនយើងទៅដល់កន្លែងគេអត់មួយសាក់5ប៉លីសនៅសាក់5នោះក៏ថាដែរហៅខ្ញុំឲ្យលុយពុកនឹងគាត់ជូនទៅហើយបើកូននឹងយើងទៅប៉ោះស្វាយលំណាគាត់ហៅជូនណាប៉លីសជូនខ្ញុំទៅនឹងហើយយើងជួយចេញថ្លៃសាំងទៅចាហើយជួយថ្លៃសាំងហើយខ្ញុំក៏យំខ្ញុំស្រែងណាពុកខ្ញុំតោះមានលុយពុកជួយក៏យកកូនខ្ញុំហើយខ្ញុំចាំទៅដាក់ទៅការខ្ញុំយកលុយមកជូនកូនអញ្ចឹងណាដល់មកមកឡាញ់ពុកថាខ្មៅទៅក៏ប្រែផ្សេងទៅទៅអត់ឃើញចាសំខាន់វាអត់ឃើញមនុស្សចាអត់ឃើញមនុស្សញ៉ៃគាត់និយាយអីខ្លួនគាត់ហ្នឹងវាឆ្ងាញ់តែមានរូបថតឃើញកូនហើយហើយស្រាប់តែពេលចាប់ប៉លីសទៅអស់បញ្ជូនទៅហើយអីហើយស្រាប់តែបាត់ហើយមើលតែទៅក្រុងទៅខ្មៅទៀតមើលអូនតើតើមើលចាំមើលសួននំអញ្ចឹងពីម្សិលមិញពេលងាយគឺនៅប៉ោះស្វាយលំមែនហើយដល់ហើយគេថាបញ្ជូនទៅដល់ព្រឹកឡើងយើងទៅហោគឺអត់ឃើញឡើងឃើញបដហើយយើងមិនថោនេះប៉លីសនឹងជូនខ្ញុំប៉លីសដប់យើងទៅដាក់នៅក្រុងតាខ្មៅទៀតពេលដប់ទៅដល់អត់ឃើញគាត់ថាគេយកទៅប្រឡែងនៅតាខ្មៅហើយមកតលេហើយអាមិនចេះប្រឡែងម្សិលមិញម៉ោងមិនថ្ងៃហ្នឹងឬម្សិលមិញក៏ថ្ងៃហ្នឹងអឺព្រឹកមិញហ្នឹងព្រោះឃើញម្សិលមិញពេលងាយចាគាត់ចេញម៉ោង6ហើយដល់ប៉លីសថាអឺសិនសុខខត់គាត់មក7យប់ចាចាហើយដល់អត់ហ៊ានខត់ទៅបើគេឲ្យប៉លីនៅខណ្ឌហ្នឹងគេមកយកហ្នឹងប្រហែលម៉ោង7កន្លះគេស្លៀកពាក់មិនបងកូនបងស្លៀកពាក់មិនខោខ្មៅហើយអាវយឺតកាពណ៌ត្រកូចអាវយឺតកាពណ៌ត្រកូចណាចាចាហើយសបសអត់ទេចាសបសាច់គាត់សចាសបសហើយសក់វិញបងខ្លីវែងសក់អីយ៉ាងខ្លីសក់ខ្លីណាចាមានផិនភីអីស្រួលចំណាំទៀតទេក៏មានកជួយកន្លែងកជួយទូចនៅកន្លែងចំហគាត់ចាមានបជ្រុយនៅចុងចំហមួយណាតែរៀងទូចណាចាចាមានអីទៀតឯងមានស្នាមមុតនឹងបាយ2ថ្ងៃហ្នឹងនៅដៃស្នាមដៃខាងណាបងស្នាមដៃខាងណាខាងដៃស្នាមស្នាមដូចមុតក្បិតអ្ហ៎ដូចខ្ញុំទៅអញ្ចឹងហើយខ្ញុំទៅចៅគាត់ទៅមហូបអញ្ចឹងហើយដល់គាត់ខឹងគាត់វាយត្រូវអូស្នាមថ្មីថ្មីមិនស្នាមចាស់ទេមានស្នាមលើដៃខាងស្ដាំណាចាលើដៃខាងស្ដាំចាគាត់អាចនិយាយបានជាមួយគេអីបងកូនបងឯងពេលជួបអ្នកដតៃផ្លែកមុខនិយាយទៅអត់សូវយល់ទេក៏និយាយទៅថ្មឹងតែឯងតែឯងចឹងទៅតែស្គាល់ឈ្មោះខ្លួនឯងឯងអាចស្គាល់ឈ្មោះខ្លួនគាត់ឈ្មោះចន្ទថាអីធម្មតាខ្ញុំសួរគាត់និយាយហ៎ចាតែបើជាសិនអ្នកផ្សេងទៅសួរទៅម្ដងគាត់ចាំម្ដងគាត់ភ្លេចម្ដងគាត់ភ្លេចចឹងហើយអាយយឺតផ្កាពណ៌ត្រកូចហ្នឹងដៃវែងដៃខ្លីបងខ្លីដៃខ្លីណាអញ្ចឹងសួរមើលស្នាមណាចាអញ្ចឹងរូបថតដែលប៉លីសឲ្យបងមើលហ្នឹងច្បាស់ជ្រូកកូនបងហ្នឹងរូបហ្នឹងបងបានទៅមើលនៅសួនច្បារមាត់ទន្លេហ្នឹងព្រោះមើលអត់ឃើញចាអត់ឃើញអឺមិនចាំមកចេះហើយដល់ខ្ញុំពេលមក10នេះប៉លីសទេមកហើយទីមកថតហើយខាងអង្ការដែរកូនខ្ញុំមួយខ្ញុំធ្វើការមួយអង្ការហ្នឹងហើយអង្ការហ្នឹងប្រហែលក្រោបកូនខ្ញុំហ្នឹងចាឲ្យប៉ប៉លីសស្វាយលំហ្នឹងចានៅប៉ោនឹងមានកូនរូបកូនខ្ញុំទាំងអស់មានតរូបថតអត់មានមនុស្សចាមានរូបថតតែគាត់ទាញខ្ញុំនឹងយកថតមកប៉លីសហ្នឹងយកមិនផ្ទៀងផ្ទាត់ថាយើងពិតជាម្ដាយរបស់កូនស្រីនឹងមែនអត់ទេអញ្ចឹងចាអញ្ចឹងខ្ញុំថាតើខ្ញុំទៅផ្ទះសិននៅស្ពើហើយចាំទៅឲ្យលោកគ្រូអង្ការហ្នឹងហើយអង្ការថាចំដាមិនទៅឆ្ងាយចាំខ្ញុំឲ្យលេខក្រាមប៉លីសហ្នឹងមកហើយខ្ញុំប្រហោះ
ចាចាដើម្បីផ្ទេងតាត់គ្នាណាអូគេធ្វើចឹងត្រូវហើយបងនីតិវិធីដើម្បីកុំឲ្យថាយើងមកពីណាពីណាជាអះអាងថាមនុស្សម្នាក់ដែលគាត់បានប្រទះឃើញពិតជាមានសាច់ញាតិមែនតែអ្វីដែលសំខាន់លើវាបាត់មនុស្សនឹងដឹងទៅដល់ណាទៀតចាអូយអធិស្ឋានបងឥឡូវចាំពួកខ្ញុំតាក់តងសួរនាំសមត្ថកិច្ចមើលណាអឺមិញនឹងបារាបានអឺជួបសម្ភារជាមួយអេសជួបសម្ភារអធិស្ឋានណាសួរនាំទៅខាងបងបងដែលជាសមត្ថកិច្ចនៅប៉ុស្វាយអលុំតាក់តងទៅនឹងបញ្ហានឹងគឺគាត់ប៉ັດជាបានឃើញប៉ັດប្រកាសមែនគាត់បានជួបផ្ទាល់មែនចានៅថ្ងៃណាហើយដល់ពេលអញ្ចឹងទៅគាត់បញ្ជាក់មកថាគាត់បានដឹកយកទៅយកមកមែនប៉ុន្តែគាត់នៅអត់ស្ងៀមហើយរៀងកាចអូគាត់ថារៀងកាចដល់តែពេលអញ្ចឹងទៅក៏អត់ដឹងយកទៅដាក់ណាណីហើយតាក់ទងសង្គមមកកិច្ចថាយប់មិនមែនប្លែកមិនមែនពេលព្រឹកទេណាគាត់តែយប់ម៉ោង9ម៉ោង10ហ្នឹងហ្មងអូឃើញខ្ទង់ចន្លោះម៉ោង6 7ល្ងាចចាគឺដល់ពេលដឹកចេញមកខ្ទង់ម៉ោង9ម៉ោង10ហ្នឹងវាយប់ហើយហើយបើតាក់ទងសង្គមមកកិច្ចក៏វាយប់ទៀតតែគាត់ຕົកអត់កើតព្រោះគាត់រៀងកាចហើយស្រីទៀតគាត់ឲ្យហាត់ផលថាអញ្ចឹងទៅចាចាហើយដល់តែពេលអញ្ចឹងទៅគាត់ក៏អត់ដឹងនិយាយថាម៉េចដោយសារគាត់មនុស្សរបៀបនិយាយស្ដាប់គ្នាអត់មែនគាត់ថារឿងពិបាកនិយាយគ្នាមិនដឹងធ្វើម៉េចគាត់ក៏ដឹកដៅសាច់ញាតិដែរដែលដាក់ធំតែម្ដុំមាត់តលេហ្នឹងឃើញលោមានសាច់ញាតិបងប្អូនអីគេមកថែមអើនិយាយតាមត្រង់តើអានឹងគាត់ទទួលស្គាល់ដែរថាមកពីអត់ចាប់ផ្លឹកហើយណាមួយគាត់ជាសមាជិកថ្មីគាត់ដែរអត់ដែរបងឯងទំតទៅម្ដុំតខ្មៅហ្នឹងថ្មីថ្មីហ្នឹងឯងត្រូវឯងបងចាទំតមកប្រហែលថ្ងៃហ្នឹងដល់អញ្ចឹងទៅគេអត់ស្គាល់មុខឯងសមត្ថកិច្ចអត់ស្គាល់មុខបងឯងទៅនៅម្ដុំតខ្មៅហ្នឹងប្រហែលថ្ងៃឯងបងចាក់ស្ដែងឥឡូវ2ថ្ងៃដែលទៅមកដល់ឥឡូវហ្នឹងចាដល់ថ្ងៃហ្នឹង4ថ្ងៃ4ថ្ងៃចាដល់អញ្ចឹងគាត់គិតថាប្រហែលជាជនណាថាមកពីណាដើរតាមផ្លូវអីចឹងគាត់តែមានសាច់ញាតិបងប្អូនមើលសបូវា3 4នាក់ដែរសាច់ស្រីស្រីដោះអាវហើយគាត់ថារឿងកាចថាយកកបិតដេញចាក់កូនគេទៀតណោះហើយទប់អត់ឈ្នះទេបងអត់ព្រមនៅហ្មងគាត់និយាយចឹងហ្នឹងខាងប៉ុសគាត់ប្រាប់ខ្ញុំមិញហ្នឹងណាហើយឥឡូវហ្នឹងខ្ញុំឲ្យផ្ញើរូបភាពគាត់មកដើម្បីឲ្យបងប្អូនប្រិមិត្តហ្នឹងជួយសង្កត់មើលតាមមាត់ទន្លេឬសួនច្បារអីចឹងទៅចាហ្នឹងហើយណាបានរូបភាពឲ្យចាំមើលខ្ញុំដាក់បន្ថែមហើយគាត់ថាក៏ឲ្យក្រុមកម្លាំងរបស់គាត់ទៅបងឯងទៅតាក់ទងសួននំហ្នឹងណាថាបានឲ្យក្រុមកងកម្លាំងហ្នឹងដើររមើលដែរតែរត់ឃើញមិនដឹងជានៅកន្លែងណាចានឹងដេកពួនតាតណីនេះមិនតែឲ្យចេញទៅម៉ោង9ព្រឹកមិញម៉ោង10ព្រឹកមិញអីណាបងតាំងយប់មិញហ៎គាត់នៅមិនដឹងគាត់គាត់ប៉លីថាគាត់បញ្ជូនទៅគាត់ស្រីគាត់អ៊ីនខតគាត់បញ្ជូនទៅចាប៉ោថាខ្មៅតែគាត់លើទៅរឿងកាយរឿងអីណាចាចាជីវិតចិត្តហ្នឹងទៅឃើញមនុស្សប្រុសគឺខ្លាចអូចឹងហើយបលីឃើញមនុស្សអត់ប្រុសប្រហែលចឹងហើយតែអត់ហ៊ានមកចិត្តគេគាត់ខ្លាចតែអាខ្លាចឲ្យមួយអាពីររបៀបចាគាត់ថាអត់ឲ្យមកក្បែរហ្មងផ្ទុះតាប់ទៅតាដល់ពេលចឹងគេបាក់ចាវាស្អាតទៀតណាបងសោះស្គូចាគាត់ហ្នឹងអានេះបលីថតហ្នឹងហ្នឹងឯងសមត្ថកិច្ចថតអានេះមិនឯងទៀតណាឯងវាសាច់សរុបងប្អូនពណ៌របៀបពណ៌អីវិញពណ៌ពណ៌រៀងធាវអឺពណ៌រៀងអាផ្ទៃរបស់វាពណ៌រៀងធាវហើយលាយជាមួយផ្កាផ្កាតកូចដៃដូចដៃផ្កាតកួនប្រះស្មាបងប្អូនណាតែគ្រាន់តែផ្កាមានសមានតកូចប្រហែលជាអត់ទៅណាឆ្ងាយទេនៅតែម្ដុំហ្នឹងនៅម្ដុំម្ដុំជួមាត់ទន្លេសួនច្បារហ្នឹងតែប្រហែលជាអាចនៅគុំផ្កាឬក៏មិនឬកន្លែងអ្នកតាអីមិនដឹងកន្លែងមានបងមានអីហ៎តែយកមកអាចនិយាយទៅសឹងមិញយើងទៅរកមកយកដល់ភ្លឺអូឡូនមកចុំស្មាហ្នឹងនិយាយទៅតខ្មៅទៅរកចុំទាំងអស់ចាចានៅថ្ងៃបងតោ3 4ដល់ហើយខ្ញុំជុំវិញគេជួយសារអ្នកតែខ្ញុំជុំឡើងតំណៃតំជើងគេចេះតែបនជួយចាចាមិញសមត្ថកិច្ចប៉ុស្នឹងគាត់រៀងស្ដាយដែរគាត់របៀបនឹកស្មាតដល់ថាមនុស្សមានសាច់ញាតិគ្រួសារអញ្ចឹងហើយមនុស្សប្លែកមកគាត់និយាយដែរចាអញ្ចឹងគាត់ប្រហែលជានឹកគិតថាអឺប្រហែលជាអ្នកពិការចរិតមកពីណាពីណីអីចឹងហើយណាមួយស្រីយកទៅបបគេគិតថាចាញ់ចោលអីទៀតហើយណាមួយគឺគាត់ដូចបងឯងថាអញ្ចឹងអត់កាចនៅមួយមនុស្សប្រុសយកដុំថ្មគប់អត់ឲ្យគេចូលចិត្តណាចារបៀបឃើញមនុស្សប្រុសចារបៀបចឹងអញ្ចឹងសមត្ថកិច្ចសិប្រុសយកប្រលប់ប្រចាំការដល់អញ្ចឹងគេមិនដឹងធ្វើម៉េចដែរបងអើយគាត់ឥឡូវហ្នឹងគាត់រៀងស្ដាយដែរព្រោះខ្ញុំនិយាយជាមួយអញ្ចឹងឃើញឯងបង
មកឲ្យលើខ្ញុំនិយាយមួយគាត់ណាមិញហ្នឹងគាត់ក៏រៀងស្ដាយដែរគាត់ដូចថាមិននឹកស្មានថាមានឪពុកម្ដាយដែរអញ្ចឹងណាចាគាត់ក៏អត់ណាស់ដែរខ្ញុំមកដេកទេខ្ញុំដឹងបងកូនស្គួតលីលីមិនក៏កូនយើងខ្ញុំជុំថាច្បាក់គាត់ថាបើអត់មានជួបកូនខ្ញុំខ្ញុំស្លាប់ទៅបងហើយអណិតគាត់ហ្នឹងហើយហ្នឹងហើយយល់យល់បងយល់តែសម្រួលអារម្មណ៍មិញហ្នឹងគាត់កោអង្ការខ្ញុំគាត់ទៅថតកូនខ្ញុំអីហ្នឹងគាត់បោះឲ្យបលីទាំងអស់ហ្នឹងចាចាបងប្អូនយើងខាងតាខ្មៅជួយមើលឲ្យផងណាបើប្រទេសឃើញមនុស្សស្រីផាន់ពាកដូចក្នុងរូបភាពនេះជួយបញ្ញាប់តាក់តងមកលេខវិទ្យុ ABC ចាំពួកខ្ញុំជួយបងឯងតាមនឹងទៀតណាបងណាហើយមិញខាងប៉ោះស្វាយលំថាគាត់ចាំឲ្យកងកម្លាំងក្រុមការងារគាត់ជិះកវ៉ែលមើលឲ្យដែរព្រោះថាកវ៉ែលមើលដែរពេលបងឯងទៅហរហ្នឹងទៅហរមើលដែរទៅហរឃើញដូចគ្នាចាអត់ដឹងតើដល់ឡៃណាអញ្ចឹងណាបងតែហើយជាគាត់អាចសង្ងំនៅតាមកលៀតណាមិនដឹងយើងវាមិននឹកបានដល់ណាថាចាំមើលខ្ញុំថាប្រហែលជាអីអាងាកអីហ្នឹងដឹងតំណឹងហ៎ចាព្រោះយើងបានផុសរូបគាត់បានរូបភាពពីបងបងហើយពឹងពាក់អាខេប៉ាប៉ាអនឡាញ voice សលេងថាបងមកឯងជួយចេញមកប្រាយទៀតណាដោយឲ្យជួយខ្វែមើលបន្ថែមទៀតនៅខាងស្វាយលំតាខ្មៅក្រហាយកដាយើងនឹងជានីដងស្ទឹងមកតលេអីចឹងណាបងណាចាហើយពួកខ្ញុំនឹងធ្វើការផុសរូបកូនបងឯណាបងចាហើយកូនគាត់ឈ្មោះចន្ទាត្រូវទេចាបើគេហៅគាត់ចន្ទាគាត់ស្គាល់ហ៎បងស្គាល់ហ៎ចាហើយបើសិនជាចង់ចូលទៅចិត្តគាត់ឲ្យមនុស្សស្រីវិញត្រូវទេចាមនុស្សផងស្រីហើយនិយាយទន់ភ្លន់ក៏បានគាត់ហ៊ាននិយាយបើនិយាយកាយកាយគាត់អត់គាត់ខ្លាចណោះចាចាចាសក់ខ្លីត្រឹមស្មាត្រឹមកណាបងណោះចាត្រឹមកណាកចឹងកចាមានប្រវត្តិមានអីទេម៉ែហ្នឹងអត់នេះឲ្យសំខាន់នេះអាវចាអាវរៀងសាច់សរុស្លឹកតិចតម្រៃមានផ្កាពណ៌ទឹកខូចស្លៀកខោពណ៌ខ្មៅណាសបល់រៀងសអឲ្យកាត់ដោយសក់សេះចាមកទៅណោះដោយសក់សេះពីមុខឲ្យផ្នែកធំធំនិយាយទៅស្អាតឲ្យមានបិជ្រួយនៅចុងច្រមុះមកជួយទូចមួយណាបងណោះចាថ្ងៃចឹងពួកខ្ញុំជួយផ្សព្វផ្សាយបងឯងចាខ្ញុំជួយផ្សព្វផ្សាយប៉ុន្តែខ្ញុំសុំឲ្យសុំមួយពីបងឯងសុំឲ្យបងឯងរឹងមាំណាអត់ទន់ជ្រាយចឹងឯងព្រោះកូនយើងឈឺណាបងណាចាហើយបើបងឯងឈឺហើយបងឯងដើររត់ឃើញបងឯងបាក់បៀចៃដន់ឃើញកូនមិនអាចមានកម្លាំងថែកូនទេចាហើយនៅកូនបើមួយទៀតហើយនៅកូនបើមួយទៀតណាបងណាព្រោះយើងអស់ហើយនៅតែប៉ុណ្្នឹងទេអញ្ចឹងបងឯងត្រូវរឹងមាំណាបងណាខ្ញុំអត់មានសុំលុយសុំកាក់ខ្ញុំសុំឲ្យបងឯងថែខ្លួនណាខ្ញុំជួយផ្សព្វផ្សាយជួយផុសជួយអីមកវិញខ្ញុំសុំតែមួយឲ្យសុំបងឯងរឹងប៉ឹងតើវិញមួយទឹកមួយអីសម្រាប់ឲ្យមានកម្លាំងណាល្ងាចចាំចាញ់រកូនម្ដងទៀតមើលស្មាត់ទោះសក់នឹងហ្នឹងហ្មងព្រោះឥឡូវមេឃវាក្តៅចាំមកយកដល់ភ្លឺខ្ញុំដេកចាខ្ញុំដឹងបងដឹងណាទឹកចិត្តម្ដាយតែខ្ញុំសុំមួយណាបើបងឯងស្រឡាញ់កូនបងឯងត្រូវរក្សាសុខភាពដែរកុំបដិសេធខ្លួនដាច់បាយដាច់ទឹកអត់បានដេកពូនអញ្ចឹងខ្លាចលរយើងធ្លាក់ខ្លួនឈឺទៅដល់ពេលរកូនវិញអត់មានកម្លាំងមើលកូនណាបងណាចាចាអញ្ចឹងខ្ញុំសុំមួយណាបងឯងត្រឡប់ពី ABC ទៅផ្ទះវិញទៅមួយទឹកសម្រាប់ឲ្យមានកម្លាំង1ម៉ោង2ម៉ោងសិនល្ងាចបន្តិចមេឃត្រជាក់ប្រហែលជាគាត់ចេញមកហើយអញ្ចឹងអាចរកូនវិញថាបងឯងបដិសេធខ្លួនបាយទឹកបាយទឹកក៏មិនប្រសាសម្ញានក៏មិនសម្ញានអីចឹងបងឯងបាក់លោមឈឺយើងអត់លួយផងមានលុយណាមើលជំងឺមិនចឹងណាចាហើយបើសិនតែរកកូនឃើញយើងគ្មានកម្លាំងអីណាយើងទ្រុតទ្រោមឈឺដេកដួលទៅបានណាថែអ្នកណាមើលអ្នកណាមិនចឹងណាបងណាចាខ្ញុំឃើញសភាពបងនឹងខ្ញុំដឹងចឹងខ្ញុំសុំតែប៉ុណ្្នឹងទេជាធ្នូដោះដូរជាមួយនឹងការជួយផ្សាយរបស់វិទ្យុ ABC ចឹងណាបងណាចាដល់ថ្ងៃអត់អីទេអញ្ចឹងខ្ញុំនឹងព្យាយាមផ្សព្វផ្សាយហើយសហការជាមួយសមាគមតែខ្ញុំសុំតែម្យ៉ាងឲ្យសុំត្រឡប់ទៅវិញមួយទឹកសម្រាប់ឲ្យមានកម្លាំងបានស្រួលខ្លួនចាំដល់រកូនទៀតណាខ្ញុំជឿថាមិនទៅណាឆ្ងាយយើនៅក្បែរនឹងឯងណា